ថ្ងៃនេះការធ្វើដំណើររបស់យើងខ្ញុំនឹងនាំព្រះរាជ met ទៅកំសាន្តប្រាសាទភ្នំបាណន់ប្រាសាទភ្នំបាណន់មានទីតាំងនៅទិសខាងត្បូងនៃទីរួមខេត្តបាត់ដំបងមានចម្ងាយប្រហែល22គីឡូម៉ែត្រឬចំណាយពេលវេលាប្រហែល45នាទីតាមផ្លូវលេខ155កាត់តាមគុំឈើទាលតាមបណ្ដោយដងស្ទឹងសង្កែ យោងតាមសិកាចារិកនិងប្រវត្តិសាស្ត្រខ្មែរប្រាសាទភ្នំបណ្ណនកសាងនៅគ្រិស្តសករាជ1050ដោយព្រះបាទអុទ្ធជយតិ្តវរ្ម័នទី1តាមបែបបទព្រំមាញ់សាសនានៅឆ្នាំ1219ព្រះបាទចៃវរ្ម័នទី7បានស្ទីប្រាសាទនេះទៅជាប្រពុទ្ធសាសនាប្រាសាទភ្នំបណ្ណនមានទីតាំងនៅលើកម្ពស់ភ្នំ កំពស់ប្រហែល400ម៉ែត្រមានកម្មចិនដា358កម្មប្រាសាទព្រំបាន់មានកម្ពូល5កម្ពូលធំខ្ពស់ហើយល្អឆើតចង្កេះគឺនៅកណ្ដាលដែលជាទីតាំងសំខាន់បំផុតដើម្បីប្រកបពិធីខាងសាសនាមានប្រាសាទនីមួយនីមួយនៅគ្រប់ទីសគឺនៅទីសខាងកើតទីសខាងលិចទីសខាងត្បូងនិងទីសខាងជើង ខ្ញុំបាទនឹងដំណលោកនេះនឹងប្រិមិតធ្វើដំណើរឡើងជាមួយគ្នាចាប់តាំងពីកម្មទី1រហូតទៅដល់ប្រាសាទទិសខាងកើតដែលក្នុងចាំស្វាកុមភីអូទិស្ចោក្រប៊ីវីលីអ៊ីចឹងខ្ញុំបាទសូមអញ្ជើញកញ្ញាឆោមឆោមពុកអបកំដរក្នុងពេលកាលធ្វើដំណើររបស់ខ្ញុំទៅក៏អញ្ជើញ បាទកាធ្វើដំណើរជិះមកដល់កំពូលហើយកម្មចន្ទា358កម្មទោះជាមកដល់ពាកកណ្ដាលហើយក៏ដោយហាក់ដូចជាមានសៅຫນឿយហត់ណាស់ណាស់ទេក្រលីកមើលទៅឃើញនៀកទាំងគូបណ្ដ ாய் ខ្លួនលាតសន្ធឹងយ៉ា25ໂຕទួភៀវយ៉ាងរៀបតຽមបំផុតនិងជួយជាបង្អែកនៀកដំណើរទាំងឡើងហើយនិងចប់ ខ្ញុំបាទសូមអញ្ជើញអធិរាជសំឡេងមាសលោកស៊ីនស៊ីសមុទ្រនិងធីតារីកណ្ដឹងគ្រោះសិរីសទ្ធាតានេះទាំងពីរបានឆ្លៃឆ្លងគ្នាយ៉ាងដូចមេឃខ្លះនៅពេលដែលបានមកជួបគ្នានៅក្រៀតំបង yeah แต่ดอเลือกนั่งัู អង្គពេញទៅណាខ្ញុំគួរទៅណាអង្គពេញទៅណាខ្ញុំគួរទៅណាខ្ញុំប្រកបានផ្លាស់ខ្លួនខ្ញុំគួរមានវាមកដល់ទៅព្រមព្រៃខ្ញុំខ្ញុំខ្ញុំឡាវិញបាទបាទខ្ញុំ បាទនេះជាទិដ្ឋភាពប្រាសាទខង្ការដែលកំពុងបង្ហាញសម្ភស្សស្វားកុំយើងរកគ្នាដែលមានបំនាំមកទេសនាបកជ្រោគកោននៅបារមីទោះជាក្នុងពេលរយៈពេលខ្លីក៏ដោយបាទនេះជាដែដីដ៏ស័ក្តិសិទ្ធមួយអ្វីដែលមិនចាស់ទឹកមិនចាស់ដីចុងបង្ហាញយើងនឹងឃើញបាទក៏ឲ្យសັບស្ដែងមេនស្នាដៃរបស់ពុទ្ធបា ថ្ងៃមកថ្ងៃមកឡើយមានខែភាសា model បានຮັບជុំរលែកមើលទៅដងផ្លូវក្នុងខែដោយការគ្រប់ពេចរីកស្រងមនោរងក្រមុំពេញវ័យដោយការក្រពុនអបតជប់ជុំនៅប៉ុនជុំប្រ